ួរមុខឲ្យក្រសួងកាងារនៅម្ដងដាប់ជីវៈឲ្យក្នុងនាមខ្ញុំផ្ទាល់ខ្ញុំសូមជម្រាបថាតកតក្នុងការវត្តប្រទេសជាតិឲ្យដោយខាងទូទាត់ឲ្យបានសួរខ្ញុំថានៅពេលដែលជំនាញខាងសំណង់ដែលកំពុងតែរីកចម្រើននៅកម្ពុជាយើងនេះហើយដូចនេះថ្ងៃនេះយើងបានធ្វើការប្រកួតចែងជំនាញមេជាងពិតជាមានសារៈសំខាន់សម្រាប់បម្រើឲ្យទីសាការងារជាសេះផ្នែកសំណង់ដើម្បីយើងពង្រឹងគុណភាពផ្នែកសំណង់ក៏ដូចជាការបង្កើនប្រាក់ចំណូលទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងហើយជាសេះយើងដើម្បីយើងតាក់ទាញនៅអ្នកវិនិយោគទុនមួយចំនួនទៀតដើម្បីមកកម្ពុជាហើយក្នុងជាសោតយើងបង្កើននៅចំណេះដឹងក៏ដូចជាសមត្ថភាពរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងក្នុងការទទួលខុសត្រូវជាសេះគុណភាពនៃសំណង់ដែលកំពុងតែរីកដុះដាលច្រើននៅប្រទេសកម្ពុជាយើងនេះហើយខ្សែសំណង់នេះពិតជាមានសារៈសំខាន់ណាស់សម្រាប់ការអភិវឌ្ឍប្រទេសជាតិរបស់យើងហើយការរីកចម្រើនរបស់យើងប្រទេសជាតិរបស់យើងយើងឃើញហើយគឺមានសំណង់អគារសកម្មឆ្កាយហើយក្នុងនោះជាសោតទោះតែយើងមានការអភិវឌ្ឍផ្នែកសំណង់ណាស់ប៉ុន្តែក៏យើងនៅខ្វះខាតធនធានផ្នែកសំណង់នេះដែរជាពិសេសធនធានមនុស្សហើយថ្ងៃនេះយើងប្រកួតជំនាញខាងផ្នែកបូកប្រក់ដំបូលហើយ smart board នេះគឺពិតជាជំនាញមួយដែលវាឆ្លើយតបទៅនឹងតម្រូវការទីផ្សារជាពិសេសតកតងទៅនឹងអគារខ្ពស់ខ្ពស់ដែលជាជាកិច្ចការមួយដែលសំខាន់ហើយត្រូវការអ្នកជំនាញដើម្បីធ្វើម៉េចឲ្យការងារសាងសង់អគារពោះពោះនោះបានទទួលនៅគុណភាពល្អហើយយើងមានឱកាសសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋយើងមានការងារធ្វើហើយមានប្រាក់ចំណូលហើយដូចខ្ញុំបានលើកខាងដើមដើម្បីបម្រើសម្រាប់ទៅដល់អតិថិជនក៏ដូចជាអ្នកវិនិយោគទុននៅកម្ពុជាអត្រាប្រាក់ឈ្នួលទៅលើអ្នកកម្មករជំនាញក៏ដូចជានេះយ៉ាងម៉េចដែរអាដាមអាចព្រិចគិតយើងនិយាយពីអត្រាប្រាក់ឈ្នួលរបស់យើងនេះពីមុនអ្នកដែលអត់ចេះជំនាញដែលយើងធ្វើការទៅយើងបានថាមួយថ្ងៃថា 20,000 ចុះប៉ុន្តែអ្នកមានជំនាញឥឡូវនេះសប្ថ្ងៃនេះបើសិនជំនាញខាងបូកបើយើងទៅចូលសាលាហើយយើងមានជំនាញនេះគឺប្រាក់បើនិយាយប្រាក់កម្រៃប្រចាំថ្ងៃគឺមិនតិចជាង $10ទេហើយសម្រាប់អាដាមមីងតើមានសារអីផ្ញើដល់ជួនទៅដល់អាណាព្យាបាលក៏ដូចជាយុវជនដែលមានបំណងចង់ចាប់យកជំនាញនេះដែរបាទខ្ញុំក៏សូមអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋជាសេះមាតាបិតាក៏ដូចជាអាណាព្យាបាលអ្នកពាក់ព័ន្ធសហគមន៍សមាគមទាំងអស់សូមមេត្តាធ្វើម៉េចបញ្ជូនកូនចៅឬជួយធ្វើម៉េចឲ្យកូនចៅបងប្អូននឹងបានចុះឈ្មោះចូលរៀននៅក្នុងវិស័យអប់រំម្ដងម្ដងបច្ចេកទេសនិងជីវៈព្រោះមានតែវិស័យអប់រំម្ដងម្ដងបច្ចេកទេសជីវៈនេះហើយដែលជាអ្នកដែលជួយធ្វើម៉េចគ្រប់គងដែលមានជំនាញមួយប៉ាត់ប្រកាសហើយចុងក្រោយយើងមានប្រាក់ចំណូលមួយដ៏សមរម្យសម្រាប់បម្រើជីវភាពក្នុងគ្រួសារក៏ដូចជាជួយកសាងប្រទេសជាតិលុះត្រាតែយើងមានជំនាញហើយជំនាញនោះគឺជាជំនាញដែលឆ្លើយតបនឹងការទីផ្សារដែលខាងវិស័យអប់រំម្ដងម្ដងបច្ចេកទេសនិងជីវៈដែលកំពុងតែធ្វើសពថ្ងៃនេះមានចំនួន5ដែលជាចំនួនអតិភិបក្នុងវិស័យការងារទី1គឺផ្នែកសំណង់ដែលយើងធ្វើការប្រកួតចែងចំនួនទី2ផ្នែកខាងរថយន្តទី3ខាងផ្នែកខាងអេឡិចត្រូនិកទី4ផ្នែកខាងអគ្គិសនីហើយទី5គឺផ្នែកខាងកម្មន្តសាលនេះឯងដែលជាចំនួនអតិភិបនៅលើទីផ្សារហើយដែលទីផ្សារកំពុងតែត្រូវការធនធានមនុស្សអញ្ចឹងសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ក៏ដូចជាយុវជនយុវនារីដែលមានបំណងចុះឈ្មោះចូលសិក្សានៅតាមគ្រឹះស្ថានអប់រំម្ដងម្ដងចែកទេសនឹងជីវៈទៅទូទាំងប្រទេសយើងមានទាំងអស់38គ្រឹះស្ថានអប់រំម្ដងម្ដងចែកទេសនឹងជីវៈហើយក្នុងនោះគ្រឹះស្ថានទាំង38ក្នុងចំណោម38យើងមាន20គ្រឹះស្ថានទីពេលតែទទួលបាន ISO ផ្នែកធានាគុណផ្នែកការធានាគុណភាពទៅលើការគ្រប់គ្រងនេះឯង